បាទសួស្តីបាទបងប្អូនទាំងអស់គ្នាបាទជួបគ្នាសាជាថ្មីទៀតហើយបាទជាមួយខ្ញុំបាទស៊ីថាដដែលបាទយើងចូលមកដល់ unit 34ហើយបាទមេរៀនទី1បាទគឺយើងនិយាយពីអំណាចបាទអញ្ចឹងកុំឲ្យខាត់ពេលបាទយើងចូលទៅក្នុងវីដេអូមេរៀនតែម្ដងទៅបាទនេះគឺunit 34 lesson 1 Michael's block បាទយើងមើលរូបភាពវាសិនបាទនេះគឺមក block 2 block ណាបាទយើងភាគច្រើននៅភ្នំពេញគាត់និយាយច្រើនប្រើពាក្យមក block 2 block នឹងឯងបាទណាបាទពាក្យ block នេះគឺជាអគារបណ្ដុំអគារដែលគេរស់នៅណាបាទអញ្ចឹងគេប្រែថាអគារធំឬអគារច្រើនតគ្នាអីចឹងទៅតែយើងនិយាយពាក្យបឋមស័ព្ទគឺយើងនិយាយថាមក block 2 block អីបាទគឺពាក្យ block ហ្នឹងហើយណាបាទខ្ញុំជឿជាក់ថាបងប្អូនយល់ពាក្យ block ហ្នឹងបាទអញ្ចឹង 88 Street គឺជាផ្លូវដែលសម្បូរមនុស្សបាទសម្បូរមនុស្សឆ្លងកាត់បាទយើងមើលបាទសកម្មភាពរបស់ block របស់ Michael នោះបាទនេះគឺផ្នែកខាងនេះហើយខាងនេះបាទគឺមានមនុស្សបាទកកបាទតាមដងផ្លូវបាទនេះជារូបភាពក្នុងអំណាចបាទអញ្ចឹងទេយើងចូលទៅមើលអំណាចតែម្ដងទៅបាទនេះគឺជាអត្ថបទអំណាចរបស់យើងបន្ទាប់ពីរូបភាពមកអញ្ចឹងយើងមើលពាក្យពិបាកនៅក្នុងអំណាចរបស់យើងសិនណាបាទអញ្ចឹង88នេះបងប្អូនចេះហើយណា88បាទ street គឺផ្លូវបាទ busy គឺយើងចេះហើយ street ផ្លូវបងប្អូនចេះហើយ especially គឺចេះដែរបាទ summer បាទ summer គឺរដូវក្តៅណាតែ quiet បាទ quiet យើងប្រែថាស្ងប់ស្ងាត់ណាបាទណាទៀតបងប្អូនបាទ seem to notice បាទ notice ប្រែកត់សម្គាល់ seem ហាក់ដូចជាបាទចាំseem to notice ចាំយើងប្រែយកសក្តីពេលដែលយើងប្រែណាបងប្អូនបាទ heat នេះកម្ដៅថ្ងៃហ្នឹង darkness បាទងងឹតបាទភាពងងឹតឬក៏បាទយើងហៅភាពហើយបាទភាពងងឹតបាទងងឹតនឹងឯងណាណាទៀតបងប្អូន run គឺរត់បាទ jump ប្រែថា load បាទ jump នេះប្រែថា load ណាបាទ fall ប្រែថាដួលបាទដូចកូនក្មេងគាត់លេងមានរត់មាន load ទៅវាដួលវាអីបាទ parents ប្រែថាឪពុកម្ដាយបាទបងប្អូនចេះហើយពាក្យហ្នឹងណាបាទ push យើងរុញណា push ប្រែថារុញ baby carriages នេះប្រែថារទេះរុញកូនក្មេងបាទរទេះសម្រាប់រុញកូនងាកូនង៉ែតហ្នឹងបាទបងប្អូនមើលពាក្យ arm in arm បងប្អូនយល់ពាក្យ arm in arm ទេបាទ arm in arm បើខ្មែរយើងហៅថាគៀកដៃគ្នាបងប្អូនដូចយើងដើរគៀកដៃគ្នាណាបាទគៀកដៃគ្នាដៃស្ដាំរបស់មនុស្សប្រុសហ្នឹងគៀកជាមួយនឹងដៃឆ្វេងរបស់មនុស្សស្រីអញ្ចឹងណាបាទដល់ hand in hand ខ្មែរយើងមិនដឹងមិនទេរបៀបថាចាប់ដៃគ្នាបាទដូចថាយើងសោកម្រាមដៃចូលគ្នាដូចថាដៃស្ដាំរបស់មនុស្សប្រុសសោកចូលម្រាមដៃឆ្វេងរបស់មនុស្សស្រីយើងដើរកាន់ដៃគ្នាណាបាទ hand in hand គេហៅដើរកាន់ដៃគ្នាដល់ arm in arm យើងថាដើរគៀកដៃគ្នាណាបងប្អូនយល់ទេកន្លែងហ្នឹងណាបាទសង្ឃឹមតែបងប្អូនយល់ណា arm in arm យើងគៀកដៃបាទគៀកដៃគ្នា hand in hand ដើរកាន់ដៃគ្នាទៅជ្រោកដៃគ្នាណាបាទដូចខ្ញុំប្រាប់មិញអញ្ចឹងបាទបងប្អូនយល់ជឿថាយល់ពីសកម្មភាពហ្នឹងហើយបាទណាបាទ neighborhood គឺបងប្អូនចេះហើយពាក្យ neighborhood នេះប្រែថាអ្នកជិតខាងអ្នកនៅសង្កាត់ជាមួយគ្នានេះអីចឹងណាបាទពាក្យណាទៀតបាទនេះគឺពាក្យ lost in thought បាទ lost in thought យើងប្រែថាភ្លេចគិតបាទភ្លេចជាគិតភ្លេចជាអីណាបាទភ្លេចគិត lost in thought បាទចាំមើលដល់ពេលយើងប្រែយកសក្តីទៅយើងនឹងយល់កន្លែងហ្នឹងណា walk toward បាទ walk toward ចង់និយាយថាដើរហួសទៅបាទដោយរបៀបថាយើងដើរជ្រោះគ្នាដើរទល់មុខគ្នាអញ្ចឹងណាបាទ walk toward each other មានន័យថាដើរជល់គ្នាដើរជល់មុខគ្នាអញ្ចឹងណាមិនមែនដើរទាំងកិច្ចទេណាបងប្អូនដោយរបៀបថាយើងដើរជ្រោះគ្នាអញ្ចឹងណាពាក្យ smile នេះបងប្អូនចេះហើយបាទញញឹមណាជឿជាក់ថាបងប្អូនចេះណា
at the same time បាទ it is at the same time នេះប្រែថានៅពេលតែមួយឬក៏ក្នុងពេលដំណាលគ្នា at the same time ណាបាទពាក្យ love យើងប្រែថាសើចបាទបងប្អូនក៏ចេះដែរហ្នឹងបាទ turn around នេះក្នុងន័យអត្ថបទនេះយើងប្រែថាងាកត្រឡប់មកវិញណាបាទងាកមកវិញឬក៏ថយក្រោយឬក៏ត្រឡប់មកវិញដូចពាក្យ turn ដែរបាទណា turn តែណែ wave goodbye នេះមានន័យថាយើងលើកដៃនិយាយពាក្យលាគ្នាបាទ wave goodbye នេះលើកដៃលាគ្នាបាទណាបាទពាក្យពិបាកនៅក្នុងអត្ថបទអំណានរបស់យើងគឺមានប៉ុណ្្នឹងឯងបាទអញ្ចឹងពាក្យខ្លះដែលខ្ញុំបង្ហាញទៅបងប្អូនចេះខ្លះមិនចេះខ្លះបាទបងប្អូនអាចបើកវចនានុក្រមបន្ថែមណាបងប្អូនបាទជួនកាលពាក្យដែលខ្ញុំបង្ហាញទៅបងប្អូនមិនទាន់ចេះទៅវាត្រូវទៅដោយតែពាក្យដែលខ្ញុំបង្ហាញហើយបងប្អូនចេះស្រាប់ជួនកាលមិនទាន់ចេះអញ្ចឹងមិនថាពាក្យផ្សេងៗដែលខ្ញុំបានចង្អុលចំអាពាក្យដែលត្រូវប្រែហ្នឹងបងប្អូនអាចបើកវចនានុក្រមនៅខ្លួនឯងបានអញ្ចឹងទេយើងកុំឲ្យខាត់ពេលបាទចោះយើងអានទាំងអស់គ្នា Michael's blog បាទ 88th Street is usually a busy street especially during the summer but sometimes early in the morning and in the heat of afternoon it is quiet no not quiet quieter there are always kids playing ball they don't seem to notice the heat the darkness or the passing cars it's a street like many others children run and jump and fall parents push baby carriages young men and women walk slowly arm in arm or hand in hand the people of the neighborhood know each other when friends meet they stop and say a word or two women both lost in thought walk toward each other as they pass they look up they stop they smile they start to speak at the same time they laugh happy to see each other after a minute or two one turns around and walks the other to her door they stand and talk a few minutes more then each one takes a few steps turns and wave goodbye បាទបងប្អូនអានតើទេបាទអត់មានពាក្យពិបាកច្រើនទេណាបងប្អូនបាទបងប្អូនចេះពាក្យមកច្រើនគួរសមដែរហើយណាបាទអញ្ចឹងទេយើងចូលប្រែតែម្ដងទៅបាទបងប្អូនបាទអញ្ចឹងអា Michael's blog គឺដូចខ្ញុំបង្ហាញនៅក្នុងរូបភាពអញ្ចឹងណាបាទយើងប្រែថា blog ទៅបាទយើងប្រែតាមប្រភពស័ព្ទតាមអ្នកភ្នំពេញគាត់ច្រើនថាមកម្លុកពីម្លុកអីណាម្លុក A ម្លុក B អីបាទយើងហៅ blog ដូចគ្នាទៅណាបាទអញ្ចឹង 88th Street is usually a busy street especially during the summer អញ្ចឹងយើងថាផ្លូវលេខ88ហ្នឹងជាធម្មតាគឺជាផ្លូវដែលសម្បូរមនុស្សច្រើនបាទន័យថា busy street មិនមែនផ្លូវរវល់ទេបាទអញ្ចឹងយើងប្រែថាជាផ្លូវដែលមានមនុស្សច្រើនមានមនុស្សអ៊ូអespecially during the summer ថាជាពិសេសគឺនៅចំរដូវក្តៅតែម្ដងណាបាទ but sometimes early in the morning and in the heat of afternoon it is quiet no not quiet quieter ប៉ុន្តែពេលខ្លះពេលព្រឹកព្រលឹម early in the morning ប្រែថាពេលព្រឹកព្រលឹមណាបាទប៉ុន្តែពេលព្រឹកព្រលឹមហើយនឹងថ្ងៃក្តៅខ្លាំងថ្ងៃត្រង់ in the heat of afternoon ចង់និយាយថានៅពេលដែលថ្ងៃ afternoon យើងប្រែថាថ្ងៃរសៀលប៉ុន្តែ in the heat of afternoon នេះចង់និយាយថាដូចតែវាផុតម៉ោង12ទៅណាបាទម៉ោង1ម៉ោងអីគឺវាក្តៅអញ្ចឹងគេថាប៉ុន្តែជួនកាលនៅពេលព្រឹកហើយនឹងពេលថ្ងៃហ្នឹងវាស្ងាត់ដែរបាទ it is quiet ណាវាស្ងាត់ដែរ no not quiet quieter តែទេមិនស្ងាត់ទេចង់និយាយថាវាស្ងាត់តែម្ដងបាទស្ងាត់មែនទែនបាទមានមនុស្សម្នាអីទេណាបាទ There are always kids playing ball they don't seem to notice the heat the darkness or the passing cars
ta về thlop miên bà tên để miên khmer chỉ trơn lên bal bà đôi dương khơi nông rụp hiệp sắm nữa bà về tên để miên khmer chỉ trơn lên bal bộ kế hạ đôi chia mình qual bà vì cầm đau thường ngày vì hiệp ngôn nghịch rồi còn lan chlong cắt ấy tê bà khi bằng bộ nạc lên từ nãy khi những pre tới việc khó seem to notice nhưng ai tháp bộ kế sim hạ đôi chia notice mình cắt sừng cờ được có ấy đòi pi những pre ta bộ kế hạ đôi chia mình qual bạn mình chấp aram mình ấy cứ mình qual đôi ta cái đau mấy cái đau đó bạn được they don't seem to notice the heat bằng bộ mưa mà bạn clear nắng ta bộ kế hạ đôi chia mình qual nâng cái đau cũng đau thằng ngày nâng tiền á cho ngà cái đau mấy cái lên này cho ngà nghịch mấy cái lên này từ cả lan chlong cắt dạng na dạng nấy cứ mình sau chỉ chập aram chẳng gì chứ nó bằng con chua lấy bà cái dùng này nữa bà bộ kế hạ đôi chi mình khoa được mình chập aram nâng cũng đau thằng ngày nâng hiệp ngủ nghịch rồi còn lan chlong cắt ấy tê it's a street like many others ta về cứ chìa plau đôi plau đặt tây đè 88 street nữa bạn 8 này nè 8 này cứ 88 street này nghe bạn về cứ chìa plau đôi chìa plau đặt tây chân đè children run and jump and fall parents push baby carriages bạn việc đôi chìa plau xem tiệt đè khmer ruột lên lột hay có đua đâm ở chân tầng và ở bụng mặt đáy có rung rực tê con khmer rực tê con nga năng bạn á young men and women walk slowly arm in arm or hand in hand chẳng khmer bro rư sạt tray khmer nắng bộ kê đờ dư kia đầy khné chập đầy khné people of the neighborhood know each other nè để nào không sừng cắt nắng cứ scroll khné chả na when friends meet they stop and say a word or two ta pe le met phe chu khnéពួកគេឈប់ហើយក៏និយាយមួយម៉ាត់ពីរម៉ាត់ទៅយើងgiờ say a word or two ចង់និយាយថានិយាយមួយម៉ាត់ពីរអីចឹងណាបាទមិនមែននិយាយមួយពាក្យឬក៏ពីរពាក្យទេថាយើងថា word នេះពាក្យមែនតែក្នុងន័យនិយាយយើងថាមួយម៉ាត់ពីរម៉ាត់អីចឹងទៅណាពួកគេឈប់ហើយក៏និយាយគ្នាមួយម៉ាត់ពីរម៉ាត់អីចឹងទៅណាបាទ two women both lost in thought walk toward each other ឥឡូវយើងដាក់មក clear នេះចប់ទៅបាទ as they pass they look up មានស្ត្រីពីរនាក់ហ្នឹងគាត់មិនបានជាគិតបាទ boss នេះទាំងពីរណាបាទ boss បាទទាំងពីរនេះគាត់មិនបានជាគិតក៏បានដើរទល់ដើរដោយតែយើងថាដើរទល់មុខគ្នាអញ្ចឹងណាបាទ walk toward each other ដើរទល់មុខគ្នាបាទពីមួយដើរលិចមួយដើរកើតយើងហៅដើរជ្រោះគ្នាទល់មុខគ្នាណាបាទ as they pass បាទនៅពេលដែលពួកគេដើរហួសគ្នានេះ pass យើងប្រែថាហួសនៅពេលដែលពួកគេដើរហួសគ្នា they look up នេះប្រែថារកមើលឬក៏អីដូចថាភ្ញាក់ឡើងវិញដូចថាឃើញដូចស្តៀងមុខអញ្ចឹងណាបាទអាពាក្យ look up នេះគឺដូចជាភ្ញាក់ដឹងខ្លួនឬក៏ងើបឡើងមកងើបមុខឡើងមកបាទពួកគេក៏បានឈប់ហើយក៏ញញឹមពួកគេចាប់ដើមនិយាយក្នុងពេលដំណើរគ្នាបាទដោយតែយើងឃើញទៅងាកទៅវិញទៅនិយាយថាសួស្ដីឬក៏ស្អីចឹងទៅហៅគ្នាដោយ at the same time នៅពេលតែមួយឬក៏ក្នុងពេលដំណើរគ្នាបាទ they love happy to see each other ពួកគេបានសើចសប្បាយរីករាយដែលបានជួបគ្នាណាបាទ after a minute or two one turns around and walks the other to her door a minute or two យើង a minute ចង់និយាយថា1នាទីឬ2នាទីអញ្ចឹងយើងមិនអាចប្រែថាបន្ទាប់ពី1 2នាទីអីចឹងទេចឹងថាមួយសន្ទុះទៅបាទភាសាយើងចូលចិត្តច្រើនថាមួយសន្ទុះឬក៏មួយផ្លេតណាអានេះថាមួយសន្ទុះចាស់ណាយើងអាចប្រែថាបន្ទាប់ពី1នាទីឬក៏2នាទីក៏បានយើងប្រែទៅចឹងទៅឬក៏យើងអាចប្រែថាមួយសន្ទុះក្រោយមកបាទមានម្នាក់ក្នុងចំណោម2នាក់វ៉ាន់នេះគឺជំនួសឲ្យម្នាក់ដែលក្នុងស្ត្រី2នាក់ហ្នឹងណាបាទមានម្នាក់ក៏បានដើរងាកមកក្រោយឬក៏ថយក្រោយមកបាទ
ហើយក៏បានដើរទៅជ្រុងមកខាងទៀតទៅកាន់ទ្វាររបស់នាងណាបាទដូចតែគាត់ដើរថយក្រោយឬក៏អីមកដើម្បីងាកមើលក្រោយមើលអីចឹងណាបាទ they stand and walk ចង់និយាយថាពាក្យនេះគឺយើងប្រែថាឈរនិយាយគ្នាណាបាទ stand ឈរ and talk ហើយនិយាយចង់និយាយថាអញ្ចឹងយើងប្រែថាយើងកុំប្រែថាពួកគេឈរហើយនិយាយគ្នាហ្នឹងយើងថាពួកគេឈរនិយាយគ្នាអញ្ចឹងទៅណាបាទពួកគេឈរនិយាយគ្នាមួយសន្ទុះទៀតបាទ then each one takes a few steps turn and wave goodbye បាទបងប្អូនមើលបន្ទាប់ក្រោយមកទៀតម្នាក់ក៏បានtake a few steps ចង់និយាយថាឈានពី3ជំហានមកទៀតណាបាទ step ហ្នឹងគឺមកកម្មពីកម្មមកជំហានពីជំហានបាទបន្ទាប់មកទៀតម្នាក់ក៏បានឈានមកជំហានពី3ជំហានទៀតមកក៏បានត្រឡប់ក្រោយហើយក៏លើកដៃនិយាយលាគ្នាបាទអញ្ចឹងបងប្អូនយល់ទេសកម្មភាពឡើងណាបាទចង់និយាយថាពួកគាត់បានជួបគ្នាសប្បាយរីករាយទៅជែកគ្នាអញ្ចឹងទៅមកសន្ទុះអីអញ្ចឹងទៅពួកគាត់ក៏បានត្រឡប់ក្រោយបាទត្រឡប់ក្រោយដើរមកដូចតែយើងទៅជែកគ្នាមុខទ្វារអីអញ្ចឹងយើងដើរចុះមកវិញណាបាទយើងដើរថយក្រោយមកនិយាយគ្នាមកសន្ទុះទៀតអញ្ចឹងទៅក៏ត្រឡប់ក្រោយនិយាយលាគ្នាអីអញ្ចឹងទៅបាទបាទពាក្យខ្លះគឺយើងប្រែជាភាសាខ្មែរយើងវាពិបាកដែរណាបងប្អូនតែយើងយល់ពីសកម្មភាពរបស់គេហ្នឹងបាទជួនកាលខ្ញុំអាចប្រែបានតែប៉ុណ្្នឹងបងប្អូនអាចប្រែយកសេចក្តីលើសពីខ្ញុំនឹងទៀតបាទនេះគ្រាន់តែជាថាជាគំរូបាទជាគំរូឧទាហរណ៍ថាបងប្អូនទៅទៅជួបការសន្ទនាឬក៏អត្ថបទនឹងទេបងប្អូនអាចស្ដាប់ខ្ញុំទៅតែលោកគ្រូគាត់ប្រែមួយយ៉ាងចឹងអញ្ចឹងបងប្អូនអាចថាយកសេចក្តីនឹងផ្សេងពីខ្ញុំបានតែឲ្យវាត្រូវនឹងសកម្មភាពគេផងណាបាទយើងមិនមែនថាឲ្យវាឃ្លាតឆ្ងាយពីសកម្មភាពនឹងខ្លាំងពេកក៏ពិបាកដែរណាបងប្អូនបាទហើយពាក្យមួយក្នុងភាសាអង់គ្លេសយើងមិនអាចប្រែវាយកសេចក្តីមួយបានទេពាក្យខ្លះដូចយើងត្រូវច្បាច់ចូលគ្នាអញ្ចឹងទៅដើម្បីយកជាសេចក្តីវិញណាបងប្អូនបាទកុំព្យាយាមប្រែយកពាក្យមួយបាទព្យាយាមយកសេចក្តីវិញបាទដើម្បីឲ្យពួកយើងយល់ពីសកម្មភាពឬក៏ពាក្យប្រែហ្នឹងដូចពាក្យ seem to notice ដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងបើស្អីយើងប្រែពាក្យមួយយើងស្ដាប់វាអត់បានទេអញ្ចឹងយើងពង្រួមសេចក្តីវាថាតែមួយហ្នឹងទៅឲ្យយកន័យតែមួយឲ្យត្រូវនឹងសកម្មភាពហ្នឹងទៅបាទគឺមានតែប៉ុណ្្នឹងបាទអរគុណបាទសម្រាប់ការទេសនាវីដេអូតាំងពីដើមរហូតដល់ចប់បាទសម្រាប់ពេលនេះបាទខ្ញុំបាទស៊ីថាសូមអរគុណសូមជម្រាបលាបាទ